จะส่งกรมนังจิบริสุวะประเมตรุเตสนิกชนจิตีกรมนังกิติมิตรัยสมสวากุมการกาจับจูนอปอดมินคำสารอื่นยุโรปตรุตุบีทีวีดานิกยมอนาตายตะลึงยกมอจับจูนเตะตรงตะนังศิลปะกอศิลปะการในระบายระบายทางขนงนังกราวประเทศใส่เพียบยุนฮอลลูวูระบายระบายบอดชมเรียงได้ชอบในขนงตารางบิลบอร์ดและถึงอันนี้คือมีในขนงกาวิธีอินนิวส์ដែលរដ្ឋសម្ដែងជាងចាស់ដែលទូស្នេហជនស្គាល់តាមរយៈតួអង្គជាឪពុកស្ទើរតែគ្រប់ភាពយន្តនោះនៅថ្ងៃនេះពីកម្មវិធីសិល្បៈកំសាន្តសំណុំអារម្មណ៍ទូស្នេហជនមកដឹងពីផលប៉ះពាល់របស់តារាសម្ដែងលោកជាសំណាងនៅកំឡុងពេលនៃការរាតត្បាតនៃជំងឺ Covid-19 លោកបានប្រាប់បទសម្ភាសន៍ថាជីវភាពរបស់លោកក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទៅគឺត្រូវបានជាប់គាំងទាំងស្រុងហើយលោកក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចតេជោដែលខំស្វាស្វែងរកវ៉ាក់សាំងមកចាក់ជូនប្រជាពលរដ្ឋដោយមិនគិតថ្លៃរហូតដល់ដុសទី5ការដឹកនាំនេះធ្វើឲ្យលោកមានជីវភាពប្រសើរឡើងនិងមានការងារសិល្បៈទូលំទូលាយវិញផងដែរបន្ទាប់ពីទីផ្សារការងារសិល្បៈបើកទូលំទូលាយវិញគេសង្កេតឃើញថាការងារសិល្បៈរបស់លោកជាសំណាងបានចាប់ផ្ដើមជាបន្តបន្ទាប់ជាស្ដែងនៅរសៀលថ្ងៃទី24ខែឧសភាកន្លងទៅនេះនៅក្នុងកម្មវិធីចុះកិច្ចសន្យាធ្វើជា Brand Ambassador របស់ក្រុមហ៊ុន Korean Royal Hair Beauty Center បានសម្រេចជ្រើសរើសលោកជាសំណាងធ្វើជាទូតសុឆន្ទៈទៅលើផលិតផល Jensen Korea មកអាឈីម៉ាដាំងហុងសាំជាមួយគ្នានោះដែរលោកជាសំណាងបានបញ្ជាក់ថាការទទួលទានអាហារគឺត្រូវតែប្រយ័ត្នប្រយែងព្រោះប្រសិនបើយើងទទួលទានអាហារគ្មានស្តង់ដាវាអាចនឹងធ្វើឲ្យយើងមានបញ្ហាទៅថ្ងៃក្រោយហើយហេតុផលដែលលោកព្រមចុះកិច្ចសន្យានៅថ្ងៃនេះដោយសារតែការជឿជាក់ទៅលើផលិតផលមួយនេះពីព្រោះលោកបានប្រាប់ប្រាស់នឹង Jensen ក្រហមកូរ៉េនេះរួចហើយសូមបញ្ជាក់ជូនទស្សនិកជនផងដែរថានៅក្នុងកម្មវិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកជំទាវបណ្ឌិតនូសូលីដាប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Korean Royal Hand និង Beauty Center និងជាសមាជិកនៃក្រុមហ៊ុនអាឈីម៉ាដាំងហុងសាំជាមួយនឹងលោកបយ៉ុនហុនសូប្រធានក្រុមប្រឹក្សាភិបាលរោងចក្រ Korean អាឈីម៉ាដាំងហុងសាំនៃប្រទេសកូរ៉េរួមនឹងភ្ញៀវកិត្តិយសទាំងជាតិនិងអន្តរជាតិច្រើនទៀតផងដែរគឺថាការងាររបស់ខ្ញុំរៀងកៀងដោយសារកូវីដហើយខ្ញុំមានកូនតូចប៉ុន្តែអរគុណដល់សម្ដេចទុកដែរដែលលោកបានខំប្រឹងរៀបចំយកគ្រប់វ៉ាក់សាំងយកវ៉ាក់សាំងរហូតដល់ដូសទី5មកជំរុញដូសជំរុញហើយក្មេងៗគឺសម្ដេចទុកបាននាំយកទំនាក់ទំនងទៅសុំទៅចរចាទិញយកមកវ៉ាក់សាំងនោះធ្វើឲ្យស្រុកខ្មែររបស់យើងឥឡូវនេះអត្រាឆ្លងគឺមានចំនួន0អញ្ចឹងហើយដែលធ្វើឲ្យខ្ញុំនឹងក៏មានឱកាសបានចូលមកចាប់ផ្ដើមអាជីពសិល្បៈវិញអញ្ចឹងអរគុណសម្ដេចទុកអរគុណសន្តិភាពអរគុណសម្ដេចទុកក៏ដូចជាអរគុណពុកម៉ែបងប្អូនដែលគាំទ្រសម្ដេចទុកហើយការងាររបស់ខ្ញុំក៏ចាប់ផ្ដើមមានឡើងមកវិញច្រើនហើយគឺមានការតាក់ទងមកថតរឿងភាពថ្មីថ្មីដោយសារពីមុនខ្ញុំមិនហ៊ានទទួលដោយសារយើងខ្លាចកូវីដបាទរឿងតាមបញ្ចប់នឹងមានច្រើនប៉ុន្តែខ្ញុំសូមលាក់ចំណងជើងរឿងថ្មីកំពុងតែថតរៀបចំថតប្រហែលជា2ឆ្នាំហើយរឿងនេះគឺពិតជាល្អហើយពិសេសមានលក្ខណៈអប់រំក៏ជាលក្ខណៈអប់រំបញ្ជាក់ពីប្រវត្តិពិតហើយគឺជាគុណតម្លៃនិងជាវិភាគទានសម្រាប់កូនខ្មែរយុវវ័យគ្រប់រូបឲ្យដឹងពីវីរៈជនរបស់ខ្មែរយើងតើតើការតស៊ូរបស់វីរៈជននោះលោកឆ្លងកាត់យ៉ាងម៉េចខ្លះលះបង់សាច់ស្រស់ឈាមស្រស់លះបង់អ្វីខ្លះដើម្បីជួនជាតិមាតុភូមិក្នុងរយៈពេល2ឆ្នាំក្នុងរយៈពេល2ឆ្នាំនៃការផលិតនេះអញ្ចឹងសូមលះប្រហែលជាពុកម៉ែបងប្អូនកំពុងហើយនឹងទន្ទឹងរង់ចាំមើលតាមរយៈស្ថានីយ៍ទូរទស្សន៍បាយ័នគឺថានឹងបញ្ចាំងឆាប់ៗនេះហើយខ្ញុំក៏ជាតួអង្គសំខាន់មួយនៅក្នុងរឿងនឹងដែរអញ្ចឹងសូមលះចំណងជើងសិនប៉ុន្តែពុកម៉ែបងប្អូនមួយចំនួនប្រហែលជាលោកដឹងច្រើនហើយគឺលោកនឹងព្យាយាមរងចាំតាមដានទស្សនានៅរឿងនេះបាទគឺខ្ញុំអានឹងបញ្ជាក់ពីរឿងខ្លីមួយចុងក្រោយនឹងបាទ